ជម្រាបសួរនឹងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជួបនៅពោដមានមួយតទៅទៅនឹងតារាថៃស្រីមួយចំនួនដែលបានចាកែប្រែម៉ាស់របស់ពួកគេដែលមើលទៅគឺមានភាពទាក់ទាញនិងខ្ជុតខ្ជួតតែម្ដងដូចអ្វីដែលលោកអ្នកបានជ្រាបហើយថាសម័យបច្ចុប្បន្ននេះគឺជាសម័យមួយដែលវីរុស COVID-19 កំពុងតែវាយលុកនៅទូទាំងពិភពលោកហើយដូច្នេះហើយការពាក់ម៉ាស់គឺត្រូវបានចាពេញនិយមប្រើទូទាំងពិភពលោកតែម្ដងបើទោះបីជាអ្នកខ្លះមិនចូលចិត្តក៏ត្រូវតែបង្ខំចិត្តនៅក្នុងការពាក់ហើយដូច្នេះហើយតារាស្រីថៃមួយចំនួននេះគឺបានកែប្រែម៉ាស់របស់ពួកគេឲ្យមើលទៅគឺជាបែបលក្ខណៈ fashion តែម្ដងស៊ីជាមួយនឹងសម្លៀកបំពាក់ឬក៏របស់ប្រើប្រាស់នៅលើខ្លួនរបស់ពួកគេបន្ថែមនូវភាពទាក់ទាញស្រស់ស្អាតមួយកម្រិតផងដែរដូច្នេះចង់ដឹងថាតើការច្នៃម៉ាស់របស់តារាស្រីទាំងអស់នេះចាមានភាពទាក់ទាញនិងស្រស់ស្អាតយ៉ាងណាដែរនោះសូមអញ្ជើញតាមដានជាមួយនឹងរូបនាងខ្ញុំដូចតទៅ